Beat the bass, number two now. Gainsbourg, who strong? Idol, I confident. I the mom, Bracy. ខ្ញុំគិតថាបើអាចខ្លាចជាបេក្ខជនដ៏ឆ្នើមក្នុងវគ្គ Beat the Light គឺពិតជាអស្ចារ្យខ្លាំងមែនទែនខ្ញុំពិតជាចង់ឲ្យបងប្អូនស្ដាប់ឮនិងមើលឃើញការសម្ដែងរបស់ខ្ញុំម្ដងហើយម្ដងទៀតប្រកបណាស់គ្រប់យ៉ាងនឹងអាចទៅរួចគឺអាស្រ័យលើបងប្អូននៅអោចជួយនៅអូន
ចោលហើយមិនដែលគិតថាសោស្ដាយដែលមកស្រឡាញ់អូនបងខ្ញុំជួយអស់ជួយរួចមើលអូនពីចោលហើយមិនដែលគិតថាសោស្ដាយว้าวพรสุเพะก็มันธรรมดาได้ไปกับจุนกุนไปบ่ยืนคู่ยุคนี้ดาแต่เปพรสุเพะบ่สลายจับตึบดังถ้าไปกับจุนทั้งอ้อมันสนใจกําลังเทสําหรับสัปดาห์ที่1របស់យើងអបអរសាទរមួយចង់ជម្រាបជូនទៅកាន់ប្រិយមិត្តទូរទស្សនិកជនដែលកំពុងទស្សនាតាមគេឋានក៏ដូចជាទស្សនាពីផេកផ្លូវការរបស់យើងទស្សនភាពនៅក្នុងស្ទូឌីយោនេះគឺពិបាកនឹងធ្វើការបែងចែកថ្លឹងថ្លែងក្រុមគ្រួសាររបស់បេក្ខជននីមួយនីមួយឥឡូវនេះចាប់ផ្ដើមច្បុកច្បល់ហើយចាពីព្រោះថាមិនថាកូនគាត់មិនថាកូនគេទេគឺជ្រៀងបានល្អដូចគ្នាចាអញ្ចឹងត្រូវតែហូរគ្រប់បេក្ខជនបើពេញចិត្តទាំងអស់អាចផ្ញើសារជូនទៅអស់បានពីលេខ1ដល់លេខ15អរគុណសុភ័ក្ររងចាំស្ដាប់ការខមមិនពីកពុគណៈកម្មការរបស់យើងតាបុរុសសូមផ្ដើមចេញពីចាច់ផនស្រីខួយជាសួរបងចាជំរាបសួរសុភ័ក្រខ្ញុំថាបងរ៉ាស៊ីមិនអាចចូលធីមស្មោះបានទេមិនអាចទេស្លឹងថ្ងៃលីខ្ញុំមិនហៅបងជូនលោកឈុនបានទេជួយបាសដាទៅពេលខ្ញុំបងបោះទៅខ្ញុំហៅបងទៅខ្ញុំនិមលគាត់បោះមកខ្ញុំផលសិខុយខ្ញុំក៏ទិញតាមគាត់ទៅមិញនេះខ្ញុំមើលមកបងរ៉ាស៊ីរបៀបថាចំអត់ស្មោះទេអត់ស្មោះចង់និយាយថាបងរ៉ាស៊ីមិញនេះទៅថាអូខ្ញុំហ៎អញ្ចឹងណាវាថាចំក៏ដំឆែបហ្មងអត់ទេមកបងបងឲ្យមកគាត់គាត់ជឿជាក់លើបងពេជ្រចាអូទៅបងរ៉ាស៊ីខ្ញុំណាបងលេងទេបងចាតានិយាយមែនណាសំតោះអូខេតោះចូលមកដល់សុភ័ក្រវិញនិយាយទៅក្នុងរាត្រីនេះបេក្ខជនទាំង15រូបមិនដឹងជាកម្លាំងមកពីណាពោពេញទៅដោយធម៌ពលហ្មងការបកស្រាយគឺថាលះល្អមែនតែនសុភ័ក្រនិយាយទៅពីសប្តាហ៍មុនមកយើងជាបេក្ខជនដែលថាបកស្រាយបទចម្រៀងបែបគេហៅថាសកុតសកុំហើយវគ្គសុខវគ្គបទចម្រៀងសុខស្រាយក៏យើងបោះស្រាយទៅគេហៅថាស៊ីជាមួយនឹងបទចម្រៀងសំឡេងបោះសុភ័ក្រជាងបទប្រភេទមិនក៏ស្ដាប់ទៅត្រូវទាំងអស់ហើយឯដែលសំខាន់គ្រប់ទម្រង់ហើយមួយទៀតការធ្វើខ្លួនរបស់យើងប្លែកមែនតើថ្ងៃនេះក៏ដោះមោតសក់ទៀតប្រាក់សុភ័ក្រអូយសុំមានអ្នកលោកស្នាប្រដាប់និយាយពាក់ព័ន្ធនឹងសក់សុំថែមបន្តិចសុភ័ក្រថ្ងៃនេះសង្ហាខ្លាំងសម្រាប់បងអរគុណអរគុណអរគុណសុភ័ក្រតាអាសាឃើញសង្ហាខ្ញុំឃើញសង្ហាដែរអីចឹងហ៎តាតាខ្ញុំសង្ហាដល់ភាដែរអីចាអូខេសុភ័ក្រថ្ងៃនេះការបកស្រាយរបស់សុភ័ក្របងមើលឃើញថាការបកស្រាយរបស់យើងពីចាប់ផ្ដើមរហូតដល់ចុងបញ្ចប់មានការប្រុងប្រយ័ត្នមែនទែនការបកស្រាយរបស់យើងថាស្មូតរលូនទៅយ៉ាងល្អទោះបីជាដល់កន្លែងស្រែកឡើងខ្ពស់ខ្ពស់សំឡេងរបស់យើងគេហៅថាស្រែកបែបថ្នមបែបស្មូតណាសំឡេងរបស់សុភ័ក្របងចាប់អារម្មណ៍ជាងគេគឺអាភាពថ្នមភាពផ្អែមហ្នឹងឯងយើងស្ដាប់ទៅមានអារម្មណ៍ថាដូចដល់គេថាម៉េចគេថាដឹងថាបងពេញចិត្តហើយសប្បាយចិត្តមែនតើមានអារម្មណ៍ថាអូវ៉ាវសំខាន់មិនធូនសលេងចាសំខាន់មិនធូនសលេងបងប្អូនស្ដាប់ច្បាស់អូវ៉ាវអត់ដូចអត់ដូចអត់ដូចចាចាចង់និយាយថាម្ចាស់សិតបាទសុំជួយអូវ៉ាវដល់ទីសុំធូនសលេងបងមានអារម្មណ៍ថាសុភ័ក្រថ្ងៃនេះគឺអូវ៉ាវចាអរគុណសុភ័ក្របងអត់មានអីទេបងមានតែពាក្យថាជូនពរទៅកាន់សុភ័ក្រនៅក្នុងរាត្រីនេះសូមឲ្យទទួលបាននៅជោគជ័យពីសំណាក់បងប្អូនទស្សនិកជនក៏ដូចជាពួកបងទាំង4នាក់ផងដែរអញ្ចឹងថ្ងៃនេះបងមានតែពាក្យថាអូវ៉ាវអរគុណបងអរគុណតែសោះចាច់វីសាមិញនឹងឆ្លៀតខ្លែមួយម៉ាត់ហើយថា
បេក្ខជនរបស់យើងសង្ហាចាឥឡូវតែមួយម៉ាត់ហ្នឹងឬក៏ចង់ខមមិនបន្តចូលសួរឲ្យថែមត្មងទៅចាសុំជឿអូវ៉ាអូសអឺនទេណាអូវ៉ាសអឺនអូខេសុភ័ក្រថ្ងៃនេះធ្វើបានល្អខ្លាំងមែនតើសំខាន់គឺដូចនិយាយចឹងបេក្ខជនផ្នែកកានារីគឺគាត់នាំមេទៅបញ្ចូលកម្លាំងធៀបទាំងសំឡេងទាំងរូបសម្រស់មិនដឹងយកពីណាបើពិសេសសុភ័ក្រវិញជាបេក្ខជនរបស់ខ្ញុំឆ្លងសមត្ថភាពគាត់ទាំងរូបសម្រស់ទាំងមុខមាត់គាត់គឺតូចចំិចមិចច្រឡឹងឡឹងស្អាតមែនតែនហ្មងណាចុះថោទៀតហើយថោទៀតហើយច្រឡឹងឡឹងហ្មងមុខអត់បានជួយពាក្យហ្នឹងឯងចាថោទៀតអាពាក្យខ្មែរយើងតើបងតូចចំិចច្រឡឹងណាតូចច្រឡឹងបានហ្នឹងហើយអូខេសំខាន់សុភ័ក្រគឺធ្វើតាមសន្យាគឺដូរស្ទាយសក់ខ្លួនឯងឃើញដូរឲ្យឃើញលយឯងអូយមុខជិះមកកូនកាត់ហ្មងចុះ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 ខមមិនមើលសទូអត់មានតាក់តោមួយសម្លេងសោះអូសលេងនិយាយទៅអីបងតាឡើងដល់វគ្គនេះហើយងាប់ហើយ the best wow អរគុណច្រើនអរគុណអបអរសាទរជូនទៅដល់ផុនសុភ័ក្រអរគុណការតសើរដល់ល្អល្អជាច្រើនពីកពុគណៈកម្មការរបស់យើងនៅមិនទាន់គ្រប់គ្រាន់នៅឡើយទេសម្រាប់ផុនសុភ័ក្របើសិនជាពេញចិត្តសមត្ថភាពរបស់គាត់សូមមេត្តាផ្ញើសារជូនគាត់ឲ្យបានច្រើនទៅពេលបន្តិចនេះសូមបញ្ជាក់ផងដែរថាបេក្ខជនឆ្នាំផុនសុភ័ក្រមានលេខកូដសម្គាល់ខ្លួនគឺលេខ15បាទអរគុណច្រើនសុភ័ក្រអរគុណសុភ័ក្រណាចាស្អាតបែបកូនខ្មែរស្អាតខ្លាំងមែនតើចាមកបែបម្នាក់មួយរាសីបាទសាដៃគូម្ដងចាសាដៃគូម្ដងចាអរគុណសុភ័ក្រជូនពរសំណាងល្អអរគុណសុភ័ក្រចាជូនពរសំណាងល្អអូន Beat the bass no more tune now Gainsbourg who strong idol I confident តែទឹកខ្មុំ Pressy